ស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកអត្ថបទមួយដែលនិយាយអំពីខ្យល់អាកាសកខ្វក់អាចជាដើមចុងចម្បងនៃអត្រាជំងឺទឹកនោមផ្អែមប្រភពក្រុងប៉ារីសបរិយាកាសខ្យល់រងការបំពុលគឺជាដើមចុងមួយក្នុងចំណោម7ករណីនៃជំងឺទឹកនោមផ្អែមក្នុងឆ្នាំ2016នេះបើយោងតាមការសិក្សាសហរដ្ឋអាមេរិកដែលរកឃើញថាសូម្បីតែកម្រិតបំពុលបរិយាកាសតិចតួចក៏អាចបង្កហានិភ័យនៃការវិវត្តទៅរកជំងឺរ៉ាំរ៉ៃផងដែរជំងឺទឹកនោមផ្អែមត្រូវបានគេដឹងថាជាប់ពាក់ព័ន្ធនឹងកត្តាជីវភាពដូចជារបបអាហារនិងទម្លាប់រស់នៅគ្មានការហាត់ប្រាណប៉ុន្តែថ្មីៗនេះការសិក្សានៅសាកលវិទ្យាល័យផ្នែកវេជ្ជសាស្ត្រក្រុងវ៉ាស៊ីនតោនបានដឹងថាការបំពុលបរិយាកាសក៏ជាដើមចមនៃជំងឺនេះដែរសារធាតុពុលអាចបន្ថយការផលិតជាតិអល់សូលីននៅក្នុងរាងកាយការសិក្សានេះបានបានប្រមាណថាការបំពុលបរិយាកាសបង្កឲ្យមានជំងឺទឹកនោមផ្អែមចំនួន 3.2 លានករណីទូទាំងពិភពលោកនៅក្នុងឆ្នាំ2016ឬប្រមាណជាង 14% នៃករណីជំងឺទឹកនោមផ្អែមដែលកើតឡើងនៅក្នុងឆ្នាំនោះជំងឺទឹកនោមផ្អែមបានយាយីសុខភាពមនុស្ស420លាននាក់និងជាជំងឺដែលរីករាលដាលខ្លាំងមួយនៅក្នុងលោកអ្នកនិពន្ធការសិក្សាស៊ីយ៉ាតអាល់អាលីបានលើកឡើងថាការសិក្សារបស់យើងបង្ហាញអំពីទំនាក់ទំនងរវាងខ្យល់កខ្វក់និងជំងឺទឹកនោមផ្អែមទូទាំងសកលលោកការសិក្សានេះចុះផ្សាយនៅក្នុងប្រតិបត្តិ Lancet Planetary Health បានរកឃើញហានិភ័យនៅតែខ្ពស់ទោះបីជាកម្រិតខ្យល់កខ្វក់ត្រូវបានភ្នាក់ងារការពារបរិស្ថានអាមេរិកនិងអង្គការសុខភាពពិភពលោក WHO ចាត់ទុកថាមានសុវត្ថិភាពទេចាំហើយទៅទៅជាមួយនឹងអត្ថបទនេះជំនឿថានៅពេលដែលយើងទទួលការបំពុលបរិយាកាសមានសារធាតុពុលមួយកាត់បន្ថយការផលិតជាតិអង់សូលីននៅក្នុងរាងកាយដែលនឹងគឺជាមូលហេតុមួយដែលធ្វើឲ្យយើងកើតជំងឺទឹកនោមផ្អែមសូមជួយ like និង subscribe ដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងជាមួយនឹងសុខភាពសម្រស់និងចំណេះដឹងទូទៅផ្សេងៗទៀតអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូបន្ទាប់